វ៉ាវញាក់សាច់ពេញលេងឲ្យហើយបងប្អូនកីឡាករថៃក្រុងចាក់នឹងត្រូវប៉ះប្រកួតជាមួយនឹងកីឡាកររូបនេះសម្រាប់ការដែលធ្វើឡើងនៅដើមខែ5ខាងមុខតាអញ្ចឹងមកតាមដានជាមួយនឹង admin ទាំងអស់គ្នាជាការពិតណាស់ដោយដែលបងប្អូនមហាជន fan fan អ្នកគាំទ្រគុណខ្មែរបានដឹងទាំងអស់គ្នាហើយដោយការពីថ្មីថ្មីនេះឯងដែលយោងទៅតាមការដែលបង្ហោះជាសាធារណៈនៅលើបណ្ដាញគណនី page ផ្លូវការរបស់លោកស្រីរាជបុត្រដែលលោកគឺជា promoter មួយរូបនៅខាងសង្វៀន KKIF លោកបានធ្វើការដែលបង្ហោះរូបរបស់កីឡាករក្រុងចាក់ហើយបានបញ្ជាក់យ៉ាងដូចនេះថាលោកចង់យកកីឡាករក្រុងចាក់មកប្រកួតនៅទឹកដីនៃប្រជាណាចក្រកម្ពុជារបស់យើងនៅដើមខែ5ឆាប់ឆាប់ខាងមុខនៅក្នុងកម្មវិធីទឹកពិសាសេនាឯកគុណខ្មែរក្នុងប្រភេទទម្ងន់77គីឡូក្រាមហើយឃ្លាចុងក្រោយលោកក៏បានបញ្ជាក់ផងដែរថាគួរដាក់ឲ្យប៉ះជាមួយនឹងកីឡាកររូបណាក្នុងប្រភេទទម្ងន់នឹងលោកសួរទៅកាន់ fan fan អ្នកគាំទ្រហើយយ៉ាងណាបន្ទាប់ពីការដែលបង្ហោះយ៉ាងដូច្នោះក៏មាន fan fan អ្នកគាំទ្រនឹងបានចូលទៅ comment យ៉ាងប្រងព្រាតអ្នកខ្លះថាគួរតែដាក់ឲ្យប៉ះអ្នកនេះគួរតែដាក់ឲ្យប៉ះអ្នកនោះហើយអ្នកខ្លះគាត់ថាគួរតែដាក់ឲ្យប៉ះជាមួយនឹងព្រំសំណាងទៅទៅល្អបើយើងមើលអំពីកាយសម្បទាកម្ពស់កម្ពើអីផ្សេងផ្សេងជាដើមគឺពេញលេងហើយយ៉ាងណាជុំវិញទាក់ទងជាមួយនឹងកីឡាករក្រុងចាក់នេះទៀតសោតបើយើងនិយាយអស់ទៅគាត់ប៉ះជាមួយនឹងកីឡាករលំដាប់ជួរមុខរបស់យើងជាច្រើនរូបមានធឿនធីរ៉ាគាត់បានធ្វើឲ្យធឿនធីរ៉ារបស់យើងជូរចត់អាខានក្នុងការដែលប្រកួតនឹងអស់រយៈពេលជាច្រើនខែក្រោមទម្ងន់នៃជើងរបស់គាត់នឹងឯងហើយប៉ះជាមួយនឹងកីឡាករជើងល្បីច្រើនលើកច្រើនសារលទ្ធផលមានឈ្នះមានចាញ់ប៉ុន្តែមួយប្រកួតចុងក្រោយក្រុងចាក់គាត់វាយខុសលក្ខខណ្ឌបងប្អូនខណៈដែលជើងល្វីគាត់ជាប់ដៃទៅនឹងសង្វៀនហើយបែរខ្នងទៅទៀតក្រុងចាក់គាត់វត្តអាមួយជើងទៅជាហេតុធ្វើឲ្យជើងល្វីនឹងសន្លប់ស្ដោកស្ដឹងមិនអាចក្រោកឡើងបន្តការប្រកួតបាននោះទេហើយប៉ះជាមួយនឹងកីឡាករធុនរិទ្ធីនឹងក៏ច្រើនលើកច្រើនសារផងដែរលទ្ធផលមានឈ្នះមានចាញ់ហើយការប្រកួតមានបែបលក្ខណៈកង់ធំធម្មតាក៏ដូចជាលេងបែបលក្ខណៈឈឺឈឺគឺអំបោះឆៅហើយគាត់ក៏ធ្លាប់លេងជាមួយនឹងឡាវចន្ទ្រារបស់យើងផងដែរអញ្ចឹងគាត់ធ្លាប់ប៉ះអស់ហើយបងប្អូនព្រំសំណាងធឿនធីរ៉ាឡាវចន្ទ្រាជើងល្វីធុនរិទ្ធីសម្រាប់ក្រុងចាក់នេះគឺអាចនិយាយបានថា credit របស់គាត់គួរសមទោះបីជាវ័យរបស់គាត់រៀងចំណាស់ក៏ពិតមែនប៉ុន្តែបើយើងមើលអំពីភាពរឹងមាំភាពធន់ស៊ូការប្រកួតពោពេញទៅដោយគេហៅថាទឹកចិត្តនឹងនើបងប្អូនចំពោះក្រុងចាក់នេះហើយយើងក៏មិនអាចមើលងាយសមត្ថភាពរបស់កីឡាកររូបនេះបានឡើយហើយទន្ទឹមនឹងនេះផងដែរក្នុងប្រភេទទម្ងន់77គីឡូក្រាមនេះកីឡាករគុណខ្មែររបស់យើងអាចនិយាយបានថាពិបាកក្នុងការរកបន្តិចហើយយ៉ាងណាជំវិញតកតងជាមួយនឹងព័ត៌មានដែល admin ទទួលបានសម្រាប់បេក្ខភាពនៃកីឡាករដែលត្រូវប៉ះក្រុងចាក់នៅដើមខែ5ខាងមុខនោះគឺម៉ូតេសាកីឡាករអ៊ីរ៉ង់វាយតំណាងគុណខ្មែរបងប្អូនអញ្ចឹងម៉ូតេសានេះដោយដែលបងប្អូនបានដឹងហើយគីឡូរបស់គាត់វា77នឹងគឺពេញសាច់ហើយបងប្អូនដោយសារតែគីឡូស៊ីនរបស់គាត់អាចរហូតដល់ទៅ86 87ឯណោះប៉ុន្តែម៉ូតេសានេះគឺគាត់ពូកែធ្វើគីឡូអញ្ចឹងប៉ះក្រុងចាក់ក្នុងប្រភេទទម្ងន់77គីឡូក្រាមនេះ admin គិតថាពួកគាត់អាចលេងគ្នាបានហើយក្រុងចាក់ក៏មិនងាយនឹងស៊ីម៉ូតេសាដែរដោយសារតែម៉ូតេសាគាត់នៅក្មេងកម្លាំងគាត់ល្អហើយមួយរយៈចុងក្រោយមកនេះម៉ូតេសាតាមរយៈការដែលខិតខំប្រឹងប្រែងបងប្អូនបន្ទាប់ពីគាត់បានវាយតំណាងគុណខ្មែរយើងឃើញហើយការវឹកហាត់បុកសម្រុកជាកត្តាមួយធ្វើឲ្យការដែលអភិវឌ្ឍខ្លួននឹងអាវុធក្បាច់បច្ចេកទេសអីគាត់មានចម្រុះបងប្អូនក្រោមការដែលវឹកហាត់នៅក្បាច់គុណខ្មែររបស់យើងផ្ទាល់តែម្ដងអញ្ចឹងជុំវិញទាក់ទងជាមួយនឹងម៉ូតេសាអ្វីដែលជាសមិទ្ធផលជាបន្តបន្ទាប់តាំងតែពីគាត់ប្រកួតវាយតំណាងឲ្យគុណខ្មែររបស់យើងដូចជា3 4ប្រកួតហើយគាត់អត់ដែរចាញ់ទេហើយការប្រកួតទៀតសោតគាត់តែងតែធ្វើឲ្យ fan អ្នកគាំទ្រនឹងគឺសប្បាយហូរកញ្ជ្រៀវផងដែរទន្ទឹមនឹងនេះគាត់នឹងត្រូវមានភារកិច្ចទទួលកីឡាករថៃក្រុងចាក់ចាំមើលថាលទ្ធផលនឹងទៅជាយ៉ាងណាយ៉ាងណីខណៈម៉ូតេសាបាននឹងកំពុងតែពេញឡើងជើងហើយក្រុងចាក់នេះមួយរយៈចុងក្រោយមកនេះយើងឃើញហើយទោះបីជាគាត់អាខានមកប្រកួតនៅទឹកដីនៃប្រជាណាចក្រកម្ពុជាក៏ពិតមែនប៉ុន្តែគាត់មានឱកាសក្នុងការដែរប្រកួតខ្សែក្រវ៉ាត់ផងដែរបងប្អូននៅឯខាងផ្ទះលេខ2នឹងឯង អញ្ចឹងសមត្ថភាពរបស់គេក៏មិនអន់ដែរ។ ហើយយ៉ាងណាចំពោះ admin គូនេះ admin ដាក់ក្តីរំពឹងខ្ពស់ទៅលើកីឡាករម៉ូតេសាសញ្ជាតិអេរ៉ង់វាយតំណាងគុណខ្មែរ ថាគាត់នឹងអាចយកឈ្នះកីឡាករក្រុងចាក់បាន។ ហើយបងប្អូនយល់យ៉ាងណា អាចចូលរួមខមមិនបញ្ចេញជាមតិយោបល់។ ជាចុងក្រោយ សូមជម្រាបលា។